មន្ត្រីមេ FBI ព្រមានចាប់ក្របួចក្រុមអក្រិតជនឆបោកអនឡាញឲ្យអស់មិនថាកំពុងលាក់ខ្លួនពួនសង្ងំនៅកហែងណា។ នេះជាសារខ្លាំងៗរបស់លោក Kash Patel ដែលគាត់ថ្លែងសារនៅពេលដែលចាប់មេឆបោកអនឡាញនិងពួកអក្រិតជនជួញដូរគ្រឿងញៀនមិចស៊ីកូ ហើយគាត់បាននិយាយខ្លាំងៗនៅក្នុងសន្និសីទសារព័ត៌មានម្សិលមិញ។ លោក Kash Patel និយាយចេះ លោកថាអ្នកដែលប្រព្រឹត្តអំពើឆបោកអនឡាញនិងអ្នកពាក់ព័ន្ធ គឺអ្នកមិនអាចសំងំលាក់ខ្លួនពួនអាត្មាទោះនៅក្រហែងណាក្រដៅក៏ដោយ គឺគ្មានទេគ្មានទេទីជម្រកសុវត្ថិភាពសម្រាប់អក្រិតជន។ សហរដ្ឋអាមេរិកនឹងសហការជាមួយនឹងរដ្ឋាភិបាលក្រៅប្រទេស ដើម្បីចាប់ក្របួចអ្នកទាំងអស់នោះយកមកទទួលយុត្តិធម៌ គឺប្រព័ន្ធយុត្តិធម៌អាមេរិក។ គាត់បញ្ជាក់ច្បាស់ទៀត ព្រោះអីមកដល់នេះគាត់ថាសហការជាមួយរដ្ឋាភិបាលបរទេសបញ្ជូនមនុស្សបានអឺប្រមាណជា30នាក់រួចទៅហើយ ដែលយកមកកាត់ក្តីក្នុងតុលាការអាមេរិក ហើយសហការជាមួយប្រទេសទាំង15។ សារនេះគឺជាសារប្រាប់ទៅកម្ពុជា ប្រាប់ទៅថៃ ប្រាប់ទៅអី ខ្ញុំជឿថាកម្ពុជាច្រើនជាង ព្រោះប្រទេសកម្ពុជានេះណា ជនដែលមាននៅក្នុងបញ្ជីខ្មៅរបស់ FBI តាក់តងមកសបុកជាមួយនឹងលោកចិនស៊ីហ្នឹងណានៅច្រើនណា អត់តាមបានចាប់មួយទេ ហើយចាប់លោកចិនស៊ីហ្នឹងទៀតសោត អត់បញ្ជូនឲ្យអាមេរិកកាត់ទោស ទៅឲ្យចិនទៅវិញ ព្រោះអ្នកដែលជាជនរងគ្រោះគឺអាមេរិកទេ។ លោក Kash Patel ថាការដែលត្រូវចាប់ជនទាំងអស់ដែលជាអក្រិតជននៅពីក្រោយការឆបោកអនឡាញនេះ គឺដោយសាររកយុត្តិធម៌ជូនជនជាតិអាមេរិករាប់សែនអ្នកដែលក្លាយជាជនរងគ្រោះ ជាពិសេសយាយយាយតាតាចាស់ចាស់ដែលចូលនិវត្តន៍ទៅហើយ ប្រាក់សន្សំរបស់គាត់ ប្រាក់រត្រែតអាសោធននិវត្តន៍របស់គាត់ គឺលលាយសូន្យបង់អស់ដោយសារក្រុមឆបោក រួមទាំងនៅប្រទេសកម្ពុជានេះ។ អញ្ចឹងគឺត្រូវយកមកកាត់ទោស ហើយត្រូវយកលុយនឹងទៅជូនជនរងគ្រោះនឹងវិញ។ អានេះអ្វីដែលលោក Kash Patel បាននិយាយ ហើយថាបើប្រជាពលរដ្ឋណាក៏ដោយដែលមានព័ត៌មានតាក់ទងនឹងរឿងមេអក្រិតជនណាលាក់ខ្លួននៅណា ចង់ឲ្យអាមេរិកទៅចាប់ ឲ្យតាក់ទងទៅ FBI គឺលេខ800 calls FBI បាទ 800 calls FBI។ លេខហ្នឹងគឺបងប្អូនមើលនៅក្នុងប៊ូតុងទៅ 800ក្បាល800បូក1ហ្នឹងមានហើយ calls C A L L S វាយតាមលេខតួអក្សរហ្នឹងទៅចេញលេខហើយ FBI ហ្នឹងគឺវាយតាមលេខ FBI នៅលើអឺលេខថាទូរស័ព្ទហ្នឹងទៅឃើញហើយ ហើយអាមេរិកនឹងចាត់ការទៅតាមការផ្ដល់ដំណឹងនេះ។ ខ្ញុំជឿថាថ្ងៃមុននោះលោក Kash Patel ក៏បានទៅបដល់ប្រទេសកម្ពុជាដែរ ទៅជួបលោកហ៊ុនម៉ាណែតជួបអីដែរ ប៉ុន្តែយើងអត់ទាន់ឃើញដែរ។ លោក Thomas Andrew ក៏ឆ្ងល់ដែរថា គេប្រយុទ្ធប្រឆាំងការឆបោកអនឡាញយ៉ាងម៉េចក៏ក្រើកពេញស្រុកខ្មែរ តែចាប់មេឆបោកអនឡាញធំធំនៅពីក្រោយនឹងនឹងអុកញ៉ាមហាមន្ត្រីអត់បានម្នាក់សោះ។ លោកឆ្ងល់ ហើយលោកលើកទឹកចិត្តឲ្យចាត់ការ។ បាទ លើបន្តទៅទៀត គឺទាហានថៃដឹកដូងទាំងឡានយកមកដាំនៅប្រាសាទខ្នារបស់ខ្មែរ។ ថ្ងៃនេះគឺយើងឃើញឡានទ្រុងធំធំដឹកដូងមកទម្លាក់នៅប្រាសាទខ្នាដើម្បីដាំ។ តាមពិតថៃអត់មានប្រដាក់ដៃទេ ធ្វើលបងចាក់បេតុងដាក់បន្លាលួសកុងតឺន័រ ដាំដើមឈើ ឈូសឆាយវត្តអារាមផ្ទះសម្បែង ធ្វើហេដ្ឋារចនាសម្ព័ន្ធ សង់ផ្លូវ ប៉ុស្តិ៍យាម ដាក់ទង់ជ័យ ធ្វើពិធីសែនព្រេននៅប្រាសាទ ហៅភ្ញៀវឲ្យចូលទៅទស្សនាយកលុយ ហៅអ្នកកសែតចុះទៅពិនិត្យមើលកន្លែងដែលថៃយកបានឈូសឆាយ ធ្វើស្ពាន ធ្វើចាក់គ្រោះក្រាលថ្នល់ ចាក់បេតុងនៅគ្រប់តំបន់ដែលថៃវាយបាន។ អញ្ចឹងម៉ោងនេះគឺថៃគេធ្វើឲ្យសំណង់ទាំងអស់នោះក្លាយទៅជាសំណង់ស្របច្បាប់របស់ថៃ ក្នុងពេលដែលកម្ពុជាអត់បានប្តឹងថៃទៅតុលាការយុត្តិធម៌អន្តរជាតិនិងព្រហ្មទណ្ឌអន្តរជាតិទេ ប៉ុន្តែកម្ពុជាតវ៉ាជាង800ដងហើយ។ កម្ពុជាអះអាងថាការតវ៉ានេះនឹងបានដីមកវិញ ខ្ញុំថាសុំភ្លើងយៈហើយ។ ឥឡូវនេះគឺក្រសួងការពារជាតិថ្ងៃនេះគឺបន្តចុះទៅប្រមូលភស្តុតាងកន្លែងទម្លាក់គ្រាប់បែកពីយន្តហោះ F16 របស់ថៃនៅលើទឹកដីខ្មែរ។ ក្រសួងការពារជាតិហ្នឹងគឺដូចខ្ញុំនិយាយចឹង ស្រីគេក្លាហានគេបានរូបបំ ស្រីដូចនួនល្អងបានត្រឹមតែរូបថត ទៅថតយកមកប្រមាណ100ប៉ុស្តិ៍ទៅហើយ ទើបតែយើងអាចថាភស្តុតាងនឹងគ្រប់គ្រាន់។ មួយឆ្នាំជាងហើយហ្នឹងអាមួយឆ្នាំ8ខែ គាត់ចុះទៅថតរាល់ថ្ងៃ។ ថ្ងៃនេះគាត់នាំក្រុមប្រឹក្សាណែក្រុម AOT គឺក្រុមសង្កេតការអាស៊ាន ទៅចំណុចភូមិស្អែមខាងជើងឃុំស្អែមស្រុកជាំខ្សានខេត្តព្រះវិហារ អឺដែលទៅជួបប្រជាពលរដ្ឋ ហើយទៅមើលអា F16 ដែលគេទម្លាក់គ្រាប់លើផ្ទះប្រជាពលរដ្ឋធ្លុះធ្លាយខ្ទេចខ្ទីអស់ហ្នឹង។ បានអីមកវិញខ្ញុំលើកទឹកចិត្តថាប្រមូលផុសតាងនោះល្អហើយចុះផុសតាងប្រមូល8ខែហើយហ្នឹងអត់បានគ្រប់ទេត្រូវតែទៅរាល់ថ្ងៃមិនផុសតាងហ្នឹងមួយថ្ងៃស្អែកឡើងថៃទម្លាក់4 5គ្រាប់ទៀតខាន់ស្អែកគេទម្លាក់4 5គ្រាប់ទៀតគឺយ៉ាងម៉េចយើងទៅម្ដងយើងកត់ត្រាមកយើងថតមកយើងដាក់ទៅហើយយើងដាក់ប្តឹងទៅបានហើយមិនអញ្ចឹងហ៎អឺរដ្ឋមន្ត្រីក្រសួងការពារជាតិអ្នកនាំពាក្យក្រសួងការពារជាតិអ្នកស្រីម៉ាលីសុជាតិតានឹងសន្យាថាប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិប្រមូលភស្តុតាងតាំងពីខែធ្នូឥឡូវមកដល់ខែសីហាហើយនៅតែអត់ដឹងដាក់នៅណាហើយនិយាយពីកម្ពុជាយើងនឹងប្រើយន្តការអន្តរជាតិអន្តរជាតិអន្តរជាតិមានទាំងអស់អន្តរជាតិការទូតប្តឹងណាតវ៉ាជំទាស់កំណត់ទូតអត់តែដាក់ប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិនិងយុត្តិធម៌អន្តរជាតិនឹងមួយគត់អញ្ចឹងខ្ញុំនៅតែលើកទឹកចិត្តឲ្យកម្ពុជាប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិព្រោះភស្តុតាងវាគ្រប់ហើយវាអត់មានអីឆ្ងល់ទៀតទេមិនបាច់សារព័ត៌មានណានិយាយមិនបាច់លោកហ៊ុនម៉ាណែតទៅឲ្យសារព័ត៌មានណាសម្ភាសព្រោះភស្តុតាងនៅក្នុងការដាក់ប្តឹងទៅតុលាការមិនមែនយកទៅផ្សាយនៅលើប្រព័ន្ធផ្សព្វផ្សាយទេគឺយកទៅដាក់នៅអង្គការស្អនៅតុលាការព្រហ្មទណ្ឌអន្តរជាតិរឿងមួយទៀតរឿងម្សិលមិញមានអ្នកស្ដាប់ព័ត៌មានមួងណារ៉េតម្នាក់គាត់ចេញមករិះគន់ខ្ញុំគាត់ថាមួងណារ៉េតនេះបានតែកោកកោកសឹកមាត់តដោកឆ្អែតតែពោះកបីដែរទេអត់ដែលផ្សាយព័ត៌មាននេះដើម្បីឲ្យអន្តរជាតិជាភាសាអង់គ្លេសនេះឲ្យគេដឹងអំពីថៃឈ្លានពានកម្ពុជាសោះមកនិយាយពីរឿងតែខ្មែរអត់ព្រមប្តឹងថៃទៅតុលាការយុត្តិធម៌អន្តរជាតិព្រហ្មទណ្ឌអន្តរជាតិអីអញ្ចឹងនិយាយប្រាប់តែខ្មែរគ្នាឯងខ្ញុំសូមប្រាប់លោកថាខ្ញុំនិយាយរឿងនេះ100ដងហើយមួងណារ៉េតបងអែមលៀងមាត់មកផ្ទះធំនេះកុំឲ្យតម្លៃមួងណារ៉េតពេកអត់មានតម្លៃស្អីទៅប្រាប់អន្តរជាតិណាគេមកជឿមួងណារ៉េតទេអន្តរជាតិគេស្ដាប់សារព័ត៌មានអន្តរជាតិអន្តរជាតិគេស្ដាប់អ្នករាយការណ៍ពិសេសអង្គការសហប្រជាជាតិអន្តរជាតិគេស្ដាប់មន្ត្រីសិទ្ធិមនុស្សអង្គការសហប្រជាជាតិឬក៏ក្រុមសិទ្ធិមនុស្សអន្តរជាតិអង្គការអីគេរកព័ត៌មានឬក៏ស្ដាប់អង្គការក្រៅរដ្ឋាភិបាលនៅស្រុកខ្មែរនោះដែលគេធ្វើជាសម្លេងរបស់ជនរងគ្រោះនោះបានគេស្ដាប់មួងណារ៉េតហ្នឹងណាគេស្ដាប់ឆ្ងល់នោះឆ្ងល់មករករឿងតែមួងណារ៉េតម្នាក់ឯងហ្នឹងកាសែតខ្មែរឯករាជ្យបិទចោលអស់អង្គការសង្គមស៊ីវិលឯករាជ្យនៅស្រុកខ្មែរបិទចោលមនុស្សដែលហ៊ាននិយាយរិះគន់ការពិតពីរឿងរដ្ឋាភិបាលរឿងស្អីផ្សេងផ្សេងរឿងព្រំដែនចាប់គេដាក់គុកអស់មន្ត្រីសិទ្ធិមនុស្សមន្ត្រីបរិស្ថានមន្ត្រីស្អីស្អីដាក់នៅក្នុងបញ្ជីខ្មៅមកកណោក៏ដឹកអ្នកដែលគេត្រូវស្ដាប់ទាំងអស់ហ្នឹងយើងចាប់គេដាក់គុកអស់ហើយទៅមករករឿងមួងណារ៉េតអត់ផ្សាយទៅពិភពលោកឲ្យបានឮខ្ញុំឆ្ងល់ថាអស់លោករាល់ថ្ងៃហ្នឹងក៏គិតអីខ្ញុំបានប្រាប់ឲ្យថាគេអត់មានមកស្ដាប់មួងណារ៉េតទេព្រោះមួងណារ៉េតនេះគឺជាបង្អែមលៀងមាត់អត់មានអន្តរជាតិណាមកស្ដាប់មួងណារ៉េតទេនិយាយឲ្យចឹងខ្ញុំអត់មែនថាអីចុះទម្លាក់តម្លៃខ្លួនឯងម៉េចឃើញគេស្ដាប់ច្រើនណាស់គេស្ដាប់ច្រើនតែបងប្អូនប្រជាពលរដ្ឋខ្មែរដែលខ្លោចផ្សាររឿងការធ្វើបាបរបស់រដ្ឋាភិបាលកម្ពុជាតាហើយខ្ញុំក៏និយាយរឿងថៃឈ្លានពានគេអត់មានស្ដាប់មួងណារ៉េតទេព្រោះអីរដ្ឋាភិបាលខ្មែរអត់ទាំងប្តឹងថៃទៅតុលាការព្រហ្មទណ្ឌអន្តរជាតិផងហ្នឹងអ្នកណាគេដឹងអ្នកណាគេដឹងថាថៃឈ្លានពានយើងបើម្ចាស់ផ្ទះសញ្ញេអ្នកណានៅហ្នឹងព្រមឲ្យគេនៅហ្នឹងរួចអត់មានប្តឹងគេផងហើយទៅឲ្យមួងណារ៉េតនិយាយឲ្យអ្នកណាស្ដាប់ខ្ញុំពងតែឆ្ងល់ហេតុអីបងអស់លោកមកធ្វើទុកបុកម្នេញអីនឹងមួងណារ៉េតទៅផ្សាយតែបង្អែមលៀងមាត់មួយថ្ងៃគេងបានតែ4ម៉ោងហ្នឹងផ្សាយមិនទាំងគ្រប់ផងជាភាសាខ្មែរទៅឲ្យខ្ញុំផ្សាយទៅជាភាសាអង់គ្លេសអស់លោកផ្ដល់ប្រាក់វិភាគទានដើម្បីឲ្យស្ថាប័ននេះបើកហ្នឹងប៉ុណ្ណាចុះបើអស់លោកធ្វើកើតមិននាំគ្នាធ្វើទៅខ្ញុំឃើញប្រជាពលរដ្ឋខ្មែរយុវជនក្មេងៗកាលពីថៃវាយដំបងហ្នឹងឡើងពេញបណ្ដាញសង្គមនិយាយភាសាអង់គ្លេសសឹងតែគ្រប់គ្នាប្រាប់ទៅអន្តរជាតិឲ្យគេជឿថាថៃឈ្លានពានឥឡូវគេជឿមែនឃើញធ្វើគ្រប់គ្នាហ្នឹងគេជឿមែនរាប់រយរាប់ពាន់នេះអត់ទាំងមានអ្នកណាគេជឿទេខ្ញុំថាជឿគឺតោះតែមានប្រព័ន្ធឯករាជ្យផ្សព្វផ្សាយនៅស្រុកខ្មែរយើងបំផ្លាញទៅរករឿងរដ្ឋាភិបាលខ្មែរដែលបំផ្លាញប្រព័ន្ធផ្សព្វផ្សាយឯករាជ្យបំផ្លាញអង្គការសង្គមស៊ីវិលឯករាជ្យបំផ្លាញអ្នកដែលគ្នាឯករាជ្យដែលគ្នារៀននិយាយការពិតដើម្បីឲ្យគេយកព័ត៌មាននឹងបានអត់មករករឿងមករករឿងមួងណារ៉េតឯណាយីចេះចេះអីខ្ញុំឃើញតែម្ដងបានតែ5នាទីទេប្លុកចោលអស់ខ្ញុំសុំទោសនិយាយខ្វះការពិចារណាអីចេះតែរករឿងអញ្ចឹងខ្ញុំមិនអាចទៅស្ដាប់ទៅចែកគ្នាបានសោះហ្មងមនុស្សយើងតែអត់មានគេហៅថាសតិសម្បញ្ញៈបញ្ញាញាណវិចារណញាណអីដែលអាចជជែកគ្នាបានខ្ញុំអត់អាចជជែកបានទេខាតពេលបងប្អូនខ្ញុំសុំទោសខ្ញុំប្លុកចោលអស់ហើយព្រោះអីចេញមកគឺខុសរឿងតែម្ដង មកនិយាយដូចថាមករករឿងមួងណារ៉េតហ្នឹងទៅជាអ្នកដោះស្រាយបញ្ហាប្រទេសជាតិបានទៅលើពិភពលោកអីណាកុំឲ្យតម្លៃខ្ញុំខ្ពស់ពេកបានហើយខ្ញុំសុំតែជាបង្អែមលាងមាត់មកផ្ទះធំហ្នឹងទៅទាំងអ្នកទឹកនោមផ្អែមមិនទឹកនោមផ្អែមទទួលទានទៅធ្វើម៉េចតំណាក់តំណងចិននិងថៃឡើងកម្ដៅមួយភឹបក្រោយជនជាតិចិន20នាក់ត្រូវបានហាមឃាត់មិនឲ្យឡើងលើយន្តហោះព័ត៌មាននេះវារឿងគួរឲ្យអស់សំណើចប៉ុន្តែជារឿងពិតណាបងប្អូននៅថៃប្រហែលថ្ងៃមុននេះអ្នកដំណើរមកវងជាជនជាតិចិនប្រហែល20 22នាក់គេទៅតាមអ្នកដែលល្បីរបស់ជនជាតិចិនតារាល្បីរបស់គេណាមួយមកពលានយន្តហោះសុវណ្ណភូមិរបស់ថៃហើយអ្នកទាំងអស់ហ្នឹងគឺត្រូវត្រៀមឡើងយន្តហោះសោះហ្នឹងណាដល់តែពេលមានណែតារាគេមកហ្នឹងគេតាមថតរូបឲ្យបាក់ទឹកបាក់ផុកចូលទៅហួសអាតំបន់សន្តិសុខការពារសុវត្ថិភាពនៃកន្លែងអ្នកដំណើរហ្នឹងទៅអញអញ៉ៃពេញទឹកពេញដីរហូតទាល់តែមានការដែលអឺអញសន្តិសុខគេហ្នឹងក៏បញ្ជាប្រាប់ទៅបិទទ្វារយន្តហោះហ្នឹងមិនឲ្យចូលហ្មងព្រោះអីអញអញ៉ៃអញ្ចឹងពេកគេពិបាកដែរព្រោះអត់សម្ដាប់ធ្នាប់បញ្ហាសន្តិសុខសុវត្ថិភាពខុសអាកន្លែង scan កន្លែងអីគេហើយចូលមកដល់កន្លែងអ្នកដំណើរមកឡើងយន្តហោះអីគឺគេអត់ឲ្យឡើងដល់ពេលអត់ឲ្យឡើងមានការថ្នាំងថ្នាក់ភ្លាមថាថៃរើសអើងជនជាតិចិនហើយអាជ្ញាធរថៃក៏ចេញសុំទោសទៀតអានៅខាងសវណ្ណភូមិហ្នឹងសរសើរគឺថាវិជាជីវៈគេហ្នឹងគឺខ្ញុំអត់សរសើរថៃទេបងប្អូនខ្ញុំសរសើរវិជាជីវៈនៅក្នុងការដោះស្រាយបញ្ហាដោយសារតែពេលកំពុងមានបញ្ហាហ្នឹងមានសន្តិសុខថៃម្នាក់ដែលគាត់ធ្វើភ្នែកអាភ្នែកយើងភ្នែកចិនចិនគាត់រៀងតឹងបន្តិចចឹងដល់ពេលចុះគាត់ធ្វើរៀងឲ្យពរីចឹងគឺក្នុងន័យមើងងាយខ្ញុំក៏អត់គ្រប់ត្រដែរខ្ញុំថាមន្ត្រីសន្តិសុខថៃនេះគឺលើសហើយធ្វើលើសហើយយើងអត់ត្រូវមើងងាយភ្នែកតូចភ្នែកធំអីទេព្រោះអាហ្នឹងគឺជាធម្មជាតិ generic ហើយអត់មានទៅធ្វើរើសអើងជាតិសាសន៍អីចឹងទេព្រោះអីអត់មើលគំរូជនជាតិមិចស៊ីកូម្នាក់កាលពីខែមិថុនាពេលដែលកូរ៉េខាងត្បូងទាត់បាល់ជាមួយ FIFA World Cup ជាមួយនឹង Czech Republic ឃើញស្ត្រីកូរ៉េដែលទៅគាំទ្រក្រុមកូរ៉េខាងត្បូងអឺគ្នាស្អាតផូរផង់ក៏ភ្នែកគ្នាធំល្មមប៉ុន្តែម្នាក់អីដែលជាមេក្រុមហ៊ុនមួយរបស់មិចស៊ីកូហ្នឹងគាត់ធ្វើដៃបរិចភ្នែកហ្នឹងហើយនាងគាត់ថត selfie ជាប់មានណាអូយនិយាយពីស្រោចគេជេរបតិចម្នាក់ហ្នឹងដូចអីចឹងម្នាក់ប្រុសហ្នឹងរើសអើងអីអីអញ្ចឹងទៅគេបដិញគាត់ចេញពីក្រុមហ៊ុនបាត់ទៅឲ្យសមមុខអាហ្នឹងគឺគេគេចាត់ការអញ្ចឹងដែរអត់រៀងហ្នឹងរឿងកូរ៉េខាងត្បូងដល់ពេលមកឥឡូវទៅធ្វើថៃហ្នឹងគឺទៅធ្វើអាស្អីភ្នែកអីបើកហ្នឹងឲ្យចិនហ្នឹងឥឡូវគេពលានយន្តហោះហ្នឹងគេចេញសារសុំទោសហ្មងសុំទោសជនជាតិចិនឬក៏ចិនទាំងមូលតែម្ដងថាសន្តិសុខហ្នឹងគាត់ធ្វើខុសគេចាត់ការតាមវិន័យមិនគួរណាប្រព្រឹត្តក៏ប៉ុន្តែឃើញទេឥឡូវអារឿងដែលជនជាតិចិនប្រសេកប្រសាចមួយវងដែលធ្វើឲ្យខូចសន្តាប់ធ្នាប់ក្នុងពលានយន្តហោះភ្លេចមើលអស់លីងទៅចេញរឿងសន្តិសុខហ្នឹងរករឿងសន្តិសុខហ្នឹងទៅសុំទោសសន្តិសុខតែអារឿងដែលដោះស្រាយបញ្ហានេះអត់ឲ្យជនជាតិចិនឡើងលើយន្តហោះឥឡូវមានរឿងជាមួយនឹងទូតចិនទៀតថារើសអើងអញ្ចឹងបានលោកស៊ីអស័កភួងកេតកែវប្រាប់ទៅទូតចិនថាបើដោះស្រាយបញ្ហានេះសុំមើលតថភាពជាក់ស្ដែងកុំឲ្យយកនយោបាយមកពាក់ព័ន្ធព្រោះអីកុំឲ្យបង្កើនកម្ដៅជាជាងនាំគ្នាផលិតភ្លើងសន្តិសុខនៅពលានយន្តហោះវាមានបញ្ហាអីគេដោះស្រាយតាមសន្តិសុខបើយើងអត់មានសន្តាប់ធ្នាប់គឺគេត្រូវតែចាត់ការតាមនឹងហើយគេមិនគិតថាចិនឬក៏អ្នកណាទេអាហ្នឹងគឺខាងពលានយន្តហោះសុវណ្ណភូមិក៏គេនិយាយចឹងដែរហើយរឿងនេះទៅប្រហែលថ្ងៃប្រហែលអាទិត្យមុនហ្នឹងក្រុមហ៊ុន GMM TV ឯណារបស់ល្បីរបស់ថៃហ្នឹងមានតាក់ទងនឹងការយកតារាសម្ដែងចិនអីមកហ្នឹងគឺអ្នកដែលជនជាតិចិនហ្នឹងទៅថត selfie ទៅគឺបតាយបតប់គ្នាពេញពលានយន្តហោះហ្នឹងម្ដងកាលពីមុនអត់ទាន់បាត់ផងឥឡូវមកអញ្ចឹងទៀតហើយបាទឥឡូវយើងចប់ប៉ុណ្ណឹងគ្រាន់តែថាលោកសៀស័កភួងកេតកែវថាកុំឲ្យតំណាក់តំណងចិនល្អកកដោយសារតែរឿងបញ្ហានេះឲ្យបន្ថយកម្ដៅទៅកុំនិយាយសារអីដែលប៉ះពាល់ដល់ការដែលឲ្យវាប៉ះពាល់ដល់ការទូតអីចឹងបាទខ្ញុំបញ្ចប់បងប្អូនខ្ញុំមានពេលតែ10នាទីទេព្រោះថ្ងៃនេះ10 15នាទីយ៉ាងយូរព្រោះអីខ្ញុំមានប្រជុំតកតងប្រធានពន្ធនាគារព្រៃសរលោកនុតសាវណ្ណាថាលោកមិនបានចេញអនុញ្ញាតលិខិតអនុញ្ញាតឲ្យទាន់ដិតស្រីស៊ីណាចេញទៅព្យាបាលជំងឺមហារីកថ្លើមនៅមន្ទីរពេទ្យរុស្ស៊ីទេរឿងនេះគឺអញ្ចេះបងប្អូន ហេតុអីបានលោកស្រីស្រីស៊ីណាហ្នឹងជាអ្នកណាលោកស្រីស៊ីណាហ្នឹងគឺត្រូវបានតឡាការផ្ដន្ទាទោសឲ្យជាប់ពន្ធនាគារ31ឆ្នាំ31ឆ្នាំហ្នឹងគឺដោយសារគាត់ទៅបាញ់សម្លាប់គូតដឹង2នាក់ដល់ក្នុងផ្ទះហើយនិយាយទៅបើសិនមានច្បាប់ព្យួរកគួរព្យួរកលោកស្រីស៊ីណានេះអាសាសាហាវព្រៃផ្សៃហួសហេតុដោយសាររឿងទំនាស់រឿងគេមើលមុខរឿងអីហ្នឹងយកកភ្លើងទៅហើយជាអុកញ៉ាទៀតណាលោកស្រីស៊ីណាហ្នឹងណាបើយើងមានចាំឯងគឺរឿងនេះគឺកើតឡើងអឺកាលពីខែធ្នូគឺតឡាការខែធ្នូឆ្នាំ2024តឡាការកាត់ទោសឲ្យគាត់ជាប់គុក31ឆ្នាំហើយឲ្យបង់សំណងជំងឺចិត្តកន្លះលានដុល្លារផងទៅដល់គ្រួសារជនរងគ្រោះព្រោះគាត់បាញ់សម្លាប់មនុស្ស2នាក់ដែលជាគូដណ្ដឹងនឹងគ្នាហើយឥឡូវនេះគាត់កំពុងជាប់គុកបាន2ឆ្នាំហើយប៉ុន្តែឥឡូវនេះស្រាប់តែចេញលិខិត2ដោយមានហត្ថលេខានិងត្រារបស់លោកនុតសាវណ្ណាដែលជាប្រធានគុកព្រៃសរនឹងផងក្នុងការសម្របសម្រួលឲ្យលោកស្រីស៊ីណានឹងបានចេញទៅព្យាបាលជំងឺនៅមន្ទីរពេទ្យរុស្ស៊ីដោយអះអាងថាមានជំងឺមហារីកថ្លើមអីអញ្ចឹងទៅប្រជាពលរដ្ឋបាក់ស្បាតណាស់បងប្អូនឲ្យតែឮថាអ្នកមានលុយអុកញ៉ាអីចេញទៅព្យាបាលនៅខាងក្រៅគឺបាក់ស្បាតហ្មងយើងដឹងហើយថោងសារ៉ាត់លោកថោងសារ៉ាត់លោកគិតធៀងសុទ្ធតែត្រូវជាប់គុកអីអីជាប់ច្បាប់អីអញ្ចឹងប្រព្រឹត្តបទល្មើសឧក្រិដ្ឋជួញដូរគ្រឿងញៀនអីទៅនៅតែបន្ទប់ VIP រហូតដល់ថ្ងៃចេញពីផុតការជាប់គុកហ្នឹងហ្មងអត់ដែលបាននៅគុកទេដល់ពេលឮសូអុកញ៉ានេះជាប់គុកហើយស្រាប់គេសម្រួលឲ្យទៅពេទ្យរុស្ស៊ីហើយស្រាប់តែមានលិខិតថាមានមហារីកថ្លើមទៀតគឺប្រជារដ្ឋប្រត់ភ័យតែអញ្ចឹងទៅនៅបន្ទប់ VIP នៅពេទ្យរុស្ស៊ីហ្នឹងអស់មួយជីវិតគាត់ហើយព្រោះគាត់មានលុយគេភ័យអញ្ចឹងហើយការភ័យនេះគឺជាភ័យសមស្របទេប៉ុន្តែមានលិខិតហ្នឹងចេញមកពីសន្លឹកក្នុងការសម្របសម្រួលឲ្យលោកស្រីស៊ីណាហ្នឹងបានទៅព្យាបាលមានត្រាមានអីរបស់លោកនុតសាវណ្ណាថ្ងៃនេះលោកនុតសាវណ្ណាដែលជាប្រធានព្រៃសរបន្ទីអប់រំកែប្រែព្រៃសរហ្នឹងគឺគាត់ចេញមកប្រាប់សារព័ត៌មានក្នុងស្រុក AFE ភាសាខ្មែរវិទ្យុបារាំងអន្តរជាតិហ្នឹងគាត់ថាគាត់អត់មានបានទៅចេញលិខិតដូចនេះទេគាត់ឲ្យទៅសួរមន្ត្រីពេទ្យនៅពេទ្យរុស្ស៊ីមើលថាតើមានការចេញលិខិតឲ្យលោកស្រីស៊ីណានឹងទៅអត់ថានេះគឺជាការមួលបង្កាច់មានគេចង់ធ្វើបាបគាត់ចង់ដកទូនាទីគាត់អីអញ្ចឹងគាត់ថាអឺកំពុងតែរវែកមុខរអ្នកណាដែលក្លែងលិខិតហ្នឹងយើងមិនដឹងថាអ្នកណាក្លែងលិខិតហ្នឹងដែរបងប្អូននិយាយទៅគឺអានេះជាការបកស្រាយរបស់លោកនុតសាវណ្ណាហើយការបកស្រាយបែបនេះទាមទារឲ្យមានការស៊ើបអង្កេតស៊ីជម្រៅមិនមែនអ្នកនេះថាអ្នកនោះថាឲ្យរួចខ្លួនទេព្រោះប្រជាពលរដ្ឋតាមពិតមាន Facebook មួយឈ្មោះកញ្ចក់សង្គមគាត់សរសេរចេះមុននេះគាត់ដាក់រឿងអាស្រូវរបស់មេគុកព្រៃសរគឺម1នុតសាវណ្ណាខុបខិតគ្នាជាមួយឃាតករស្រីស៊ីណាបានរៀបចំឯកសារបញ្ជាក់ថាតនដិតស្រីស៊ីណាមានជំងឺមហារីកដើម្បីបញ្ជូនទៅសម្រាកនៅមន្ទីរពេទ្យរុស្ស៊ីនិងរៀបចំផែនការធ្វើរបាយការណ៍កុហកថ្នាក់ដឹកនាំដើម្បីស្នើសុំព្រះរាជក្រឹត្យលើកលែងទោសក្រោមលក្ខខណ្ឌមនុស្សធម៌ហ្នឹងសំណួរសុំសួរថាតើឯកសារលោកមេគុកព្រៃសរចុះហត្ថលេខានិងវាយត្រាមិនចុះកាលបរិច្ឆេទនេះវាត្រូវតាមច្បាប់ស្របតាមបទដ្ឋានគតិយុត្តបែបបទរដ្ឋបាលសាធារណៈដែរឬទេដោយជំងឺមហារីករបស់លោកស្រីស៊ីដោយជំងឺមហារីករបស់តនដិតស្រីស៊ីណារូបនេះវិជ្ជបណ្ឌិតមួយណាជាអ្នកបញ្ជាក់ឬថ្លើមធំហ៊ានរំលោភអំណាចដោយខ្លួនឯងចំពោះករណីនេះខ្ញុំបាទសូមឲ្យសម្ដេចពុកនិងសម្ដេចធិបតីផ្ដល់មេរៀនឲ្យមេគុករូបនេះជាពិសេសអង្គភាពពាក់ព័ន្ធអង្គភាពប្រឆាំងអំពើពុករលួយក្រសួងសុខាភិបាលអង្គភាពក្រសួងអធិការកិច្ចក្រសួងយុត្តិធម៌ក្រសួងមហាផ្ទៃមេត្តាចាត់វិធានការឲ្យបានតឹងរឹងសូមមហាជនទាំងអស់មេត្តាតាមដានករណីនេះដោយយកចិត្តទុកដាក់ពិសេសរឿងរ៉ាវអាស្រូវរបស់មេគុករូបនេះខ្ញុំបាទនឹងជីកកាយបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងករណីឃាតករស្រីស៊ីណាបងប្អូនឃើញគ្នាសំបីរាយការណ៍អញ្ចឹងក៏មិនហ៊ានប្រាប់ឈ្មោះដែរដាក់កញ្ចក់សង្គមបើសិនមានមុខលោកនុតសាវណ្ណាបានពមៀនហើយនឹងចាប់ដាក់គុកមិនស្រួលចុះទៅដាក់គុកអាព្រៃសរហ្នឹងធ្វើទរណកម្មបដ ாய் ក៏តែមិនដឹងតែបងប្អូនអញ្ចឹងបានថាដើម្បីឲ្យលោកនុតសាវណ្ណានឹងរួចខ្លួនពីការចោទប្រកាន់អីក៏ដោយលិខិតអីក៏ដោយសូមរៀបចំគណៈកម្មការដូចខាង Facebook កញ្ចក់សង្គមនឹងផ្សាយអញ្ចឹងទៅចាត់ការទៅព្រោះអីប្រជាពលរដ្ឋលែងទុកចិត្តប្រព័ន្ធដឹកនាំរដ្ឋយើងហើយយើងដឹងហើយមើលលោកគិតធានមើលលោកថោងសារ៉ាត់ហ្នឹងដឹងហើយ រឿងអំពើពុករលួយនឹងវាចាក់ស្រេះពេកហើយតែប្រជាពលរដ្ឋលែងទុកចិត្តឲ្យធ្វើអីក៏មិនងាយត្រូវដែរចឹងខំស្ដាអាហ្នឹងកុំបំផ្លាញវាទៀតនាំគ្នាស្ដាអឺចុងក្រោយគឺសមាជិកបកភ្លើងទៀនខេត្តឧត្តរមានជ័យម្នាក់ត្រូវបានអាជ្ញាធរចាប់ខ្លួនមិនដឹងពីមូលហេតុបាទនេះគឺជាសេចក្តីថ្លែងការណ៍ទេសមាជិកក្រុមប្រឹក្សាគណៈបកភ្លើងទៀននេះឃើញសេចក្តីថ្លែងការណ៍របស់គណៈបកភ្លើងទៀននិងឆន្ទៈខ្មែរអឺប្រែថាសោកស្ដាយដែលអាជ្ញាធរមានសមត្ថកិច្ចចាប់ខ្លួនលោកញៀនសរឹមអឺសមាជិកគណៈកម្មាធិការនយោបាយប្រធានគណៈកម្មាធិការប្រតិបត្តិគណៈបកភ្លើងទៀនខេត្តឧត្តរមានជ័យនិងសមាជិកក្រុមប្រឹក្សាសង្កាត់អូស្មាច់ក្រុងសំរោងកាលពីរាត្រីថ្ងៃទី5ខែសីហា2026ដោយមិនដឹងពីមូលហេតុនិងបានបញ្ជូនខ្លួនទៅកាន់ស្នងការដ្ឋាននគរបាលខេត្តឧត្តរមានជ័យបាទគាត់ទាមទារឲ្យដោះលែងនេះគឺគ្រាន់តែជាព័ត៌មានមួយជ្រុងទេយើងចាំតាមដានព័ត៌មាននឹងតទៅទៀតខ្ញុំស្លេះរឿងនឹងត្រឹមប៉ុណ្ណឹងបងប្អូនឥឡូវព័ត៌មានបញ្ចប់គឺតកតងនឹងសមាជិកសិទ្ធិមនុស្សអង្គការសហប្រជាជាតិមន្ត្រីសិទ្ធិមនុស្សអង្គការសំទោសមន្ត្រីសិទ្ធិមនុស្សអន្តរជាតិថានាយករដ្ឋមន្ត្រីថៃមុខក្រាស់មិនចេះខ្មាស់គេរឿងទទួលមេដឹកនាំផ្ដាច់ការភូមាថ្ងៃនេះមេដឹកនាំផ្ដាច់ការភូមាលោកមិនអង្ឡាងបានកំពុងបំពេញទស្សនកិច្ចនៅប្រទេសថៃដោយមានការទទួលយ៉ាងកក់ក្ដៅពីលោកអនុទិនច័ន្ទវរៈគុលដោយលោកចង់រឹតបន្តឹងចំណងពាក់ព័ន្ធតំណាក់តំណងរវាងថៃនិងភូមានេះដោយមេដឹកនាំភូមានេះនរណាក៏គេកោតទោសឲ្យតុលាការព្រំប្រទានអន្តរជាតិចេញដីកាតាមចាប់ខ្លួនលោកមិនអង្លាំងនេះទៀតអកុសលលោកមិនអង្លាំងនេះមកប្រទេសថៃបានណាបើទៅប្រទេសណាក្រៅពីប្រទេសថៃអាចតុលាការព្រំប្រទានអន្តរជាតិ ICC សហការចាប់ក្បួយខ្លួនគាត់ដែរព្រោះអីថៃមិនមែនជាសមាជិករបស់តុលាការព្រំប្រទានអន្តរជាតិអញ្ចឹងយកមិនអង្លាំងមកហ្នឹងគឺអត់អាចនឹងមកចាប់ខ្លួនអីគាត់បានទេហើយថៃកំពុងតែចង់រឹតបន្តឹងចំណងជាមួយមេដឹកនាំផ្ដាច់ការដុតមនុស្សទាំងរស់ធ្វើបាបធ្វើទុកបុកម្នេញជនជាតិជនភៀសភៀសខ្លួនរ៉ូហិញយ៉ានោះរាប់ម៉ឺនរាប់សែនរាប់លានអ្នករហូតតមានដីកាតាមចាប់ខ្លួនឲ្យថៃមកអោបកសោបចឹងមន្ត្រីសិទ្ធិមនុស្សអង្គការអន្តរជាតិលោក Phil Robertson ថ្ងៃនេះគឺគាត់ចេញសេចក្តីថ្លែងការណ៍មួយតាមបណ្ដាញសង្គម Facebook របស់គាត់ដោយចាត់ទុកថាមន្ត្រីថៃគឺរដ្ឋនាយករដ្ឋមន្ត្រីថៃនេះមុខក្រាស់មែនតើមិនចេះខ្មាស់គេដែលទទួលលោកមីនអង្លាំងលោក Phil Robertson ដែលជានាយករបស់អង្គការសិទ្ធិមនុស្សសិទ្ធិពលករជាអ្នកតស៊ូសម្រាប់សិទ្ធិពលករអាស៊ីនិងសិទ្ធិមនុស្សអាស៊ីហ្នឹងគឺគាត់បានលើកឡើងថាអ្នកណាមិនដឹងលោកមិនអង្លាំងជាមេដឹកនាំផ្ដាច់ការហេតុអីបានជាថៃជាប្រទេសមួយដែលមានរដ្ឋអធិបតេយ្យដែរទៅប្រឡាក់ប្រឡោះអោបកសោបមេដឹកនាំនេះគួរតែបង្ហាញអំពីជំហររបស់ថៃកុំឲ្យគេឌៀលថៃថាសុំកលុំគ្នាជាមួយនឹងមេដឹកនាំផ្ដាច់ការធ្វើឲ្យខូចមុខមាត់ថៃហើយធ្វើឲ្យប៉ះពាល់ដល់បញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យដែរលោក Phil Robertson គ្រាន់តែនិយាយថាគួរឲ្យសោកស្ដាយដែរដែលមេដឹកនាំថៃមិនមានភាពខ្មាស់អៀនឬក៏មុខក្រាស់បែបនេះតែបងប្អូនថៃគេកំពុងតែរឹតបន្តឹងចំណងនេះដើម្បីឲ្យគេមើលឃើញថាថាថៃហ្នឹងដែលឈ្លានពានកម្ពុជាហ្នឹងគឺមានគ្នាមានភូមិបន្តិចទៀតភូមិជួយថៃជួយថៃដែលមិនរករឿងខ្ចាក់ដីខ្មែរឲ្យខ្មែរវិញគឺនាំគ្នាសុំកលុំគ្នាហ្នឹងមេដឹកនាំផ្ដាច់ការហ្នឹងអោបកសោបគ្នាទៅការពារគ្នាទៅយ៉ាប់មែនតើបាទតែធ្វើម៉េចយើងវាអកុសលអញ្ចឹងហើយកម្ពុជាកុំទៅខ្វល់រឿងភូមិមិនភូមិអីជាមួយនឹងឡាវឬជាមួយថៃអីហ្នឹងគឺយើងខ្វល់រឿងធ្វើម៉េចដាក់ឯកសារប្តឹងទៅថៃទៅអង្គការសហប្រជាជាតិសំទោសទៅតុលាការព្រំប្រទានអន្តរជាតិនិងតុលាការយុត្តិធម៌អន្តរជាតិឲ្យឆាប់តាមតែអាចធ្វើទៅបានក្រុងឈុនបានផ្សព្វផ្សាយសារនេះស្រាប់តែអ្នកនាំពាក្យក្រសួងយុត្តិធម៌ហ្នឹងគឺចេញសារយ៉ាងវែងអន្លាយខ្ញុំឆ្ងល់ថាអស់លោកអត់ដែលមានពេលវេលាអីច្រើនសម្រាប់ធ្វើកិច្ចការងារអីផ្សេងការទៀតទេឬមួយក៏បានតែចេញសារអីម្ដងត្រូវតែ5ទំព័រត្រូវតែ3ទំព័រត្រូវតែ4ទំព័រចេញតែមក2 3ម៉ាត់មកបានហើយគ្រាន់តែពន្យល់ថាលិខិតហ្នឹងយ៉ាងម៉េចយ៉ាងម៉េចហើយដោះស្រាយយ៉ាងម៉េចចប់និយាយពីនៅផ្អែមបន្លែដូចនៅខំប្រឹងជួយបិទបាំងការពិតហើយប្រឡប់ព្រឹត្តិការណ៍ទៀតអ្វីដែលប្រឡប់នេះគឺគាត់និយាយប្រឆាចការពិតហើយបានទៅជានិយាយលៀងខ្លួនទៅវិញឥឡូវខ្ញុំនិយាយអំពីសាររបស់លោកអែមច័ន្ទមករាដែលជាអ្នកនាំពាក្យក្រសួងយុត្តិធម៌សរសេរនៅលើបណ្ដាញ Facebook របស់លោកឲ្យដាក់តបទៅលោករងឈុនទៅទៀតបាទគាត់ដាក់ចេះអឺការលើកឡើងសំទោសសារឆ្លើយតបទៅលោករងឈុននេះគឺសាររបស់លោកអែមច័ន្ទមករាលោកថាក្នុងនាមអ្នកនាំពាក្យក្រសួងខ្ញុំសូមបញ្ជាក់ជូនថាក្រសួងយុត្តិធម៌ក្នុងនាមជាស្ថាប័នសាធារណៈរបស់រដ្ឋ ជានិច្ចកាលតែងតែបើកទ្វារស្វាគមន៍និងទទួលរាល់ពាក្យបណ្ដឹងឬពាក្យសុំអន្តរាគមន៍នានារបស់ប្រជាពលរដ្ឋនិងគ្រប់ភាគីពាក់ព័ន្ធដោយពុំមានការរើសអើងណាមួយឡើយ។ រាល់ពាក្យបណ្ដឹងឬពាក្យសុំអន្តរាគមន៍ទាំងនោះតែងទទួលបានការពិនិត្យនិងចាត់ការទៅតាមនីតិវិធីរដ្ឋបាលប្រកបដោយការយកចិត្តទុកដាក់ហើយក្រសួងយុត្តិធម៌តែងតែធ្វើការឆ្លើយតបនិងដោះស្រាយក្នុងក្របខ័ណ្ឌសមត្ថកិច្ចតាមច្បាប់របស់ក្រសួងបន្ទាប់ពីឆ្លងកាត់ការត្រួតពិនិត្យនិងសិក្សាស្រាវជ្រាវយ៉ាងហ្មត់ចត់ពីសំណាក់មន្ត្រីជំនាញ។ តកតងនឹងករណីខាងលើនេះខ្ញុំសូមបញ្ជាក់ជាថ្មីថាលិខិតស្នើសុំអន្តរាគមន៍របស់លោករងឈុនដែលបានដាក់មកក្រសួងយុត្តិធម៌កាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2026កន្លងទៅនេះគឺត្រូវបានទទួលយកនិងកំពុងស្ថិតក្នុងដំណាក់កាលពិនិត្យស្រាវជ្រាវយ៉ាងយកចិត្តទុកដាក់ហ្មត់ចត់ដោយមន្ត្រីជំនាញដើម្បីធ្វើចំណាត់ការតាមនីតិវិធីច្បាប់ជាធរមានដោយរាល់លិខិតឬពាក្យអន្តរាគមន៍របស់ប្រជាពលរដ្ឋទូទៅដែរ។ ខ្ញុំសូមបញ្ជាក់ជាថ្មីថាលិខិតស្នើសុំអន្តរាគមន៍របស់លោករនឈុនដែលបានដាក់មកក្រសួងយុត្តិធម៌កាលពីថ្ងៃទី1ខែកក្កដាឆ្នាំ2026កន្លងទៅនេះក៏ត្រូវបានទទួលចាត់ការដោយលិខិតអឺពាក្យបណ្ដឹងដទៃទៀតដែលប្រជាពលរដ្ឋទូទៅដាក់មកក្រសួងដែរក្រសួងយុត្តិធម៌ធ្វើការឆ្លើយតបបន្ទាប់ពីក្រុមជំនាញឲ្យបានពិនិត្យសំទោសខ្ញុំអានសារថ្មីឲ្យវាដដែលពេកដូច្នេះខ្ញុំសូមច្រានចោលទាំងស្រុងនៅការលើកឡើងដោយប្រឌិតព័ត៌មានពីសំណាក់ក្រុមលោករងឈុនថាសហការីរបស់លោករងឈុនយកលិខិតមកដាក់ជូនក្រសួងយុត្តិធម៌កំពុងតែត្រូវបានមន្ត្រីនគរបាលបដិសេធរដ្ឋបាលបដិសេធមិនទទួលការលើកឡើងនេះគឺជាការមិនពិតនិងជាការភូតកុហកសាធារណជនទាំងស្រុងហើយសូមស្នើឲ្យក្រុមរបស់លោករងឈុនបដូរចេញនៅទម្លាប់ដែលមិនល្អក្នុងការនិយាយភូតកុហកឬបំភ្លៃការពិតដើម្បីបំភាន់សាធារណមតិបំពុលបរិយាកាសសង្គមឬក៏ធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់ព័ត៌មាន។ បងប្អូនឃើញទេនៅក្នុងសេចក្តីថ្លែងការណ៍របស់អ្នកនាំពាក្យក្រសួងយុត្តិធម៌មកវែងនឹងខ្ញុំលុបចោលពាក់កណ្ដាលទៀតក៏អត់មាននិយាយពីលិខិតទី2របស់លោករងឈុនទេគាត់អូសពេលនឹងនិយាយតែពីលិខិតទី1ថ្ងៃ1កក្កដាឆ្នាំ2026ហ្នឹងដដែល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 ថាក្រសួងគេបានទទួលគេបានអីដោះស្រាយដូចអីយកចិត្តទុកដាក់ប្រជាពលរដ្ឋគ្រប់តើអ្នកណាគេនិយាយអំពីលិខិតទី1នឹងលោករងឈុនមានបាននិយាយថាលិខិតទី1នឹងគេមិនទទួលឯណាលិខិតទី1នឹងគឺបានទទួលទៅហើយហើយលោករងឈុនក៏បានផ្សាយដែរថាក្រសួងយុត្តិធម៌ហ្នឹងបានទទួលតាលិខិតទី1ហ្នឹងតែគេនិយាយពីលិខិតទី2នេះអាទៅដាក់ពីភាសាមិញនេះដើម្បីឲ្យក្រសួងយកមកដោះស្រាយតើវាដល់ណាហើយយូរណាហើយជនរងគ្រោះដែលជាអ្នកដាក់ហ្នឹងគ្នាសុំបានបំភ្លឺមើលឆ្លើយតបមើលយ៉ាងម៉េចអីអញ្ចឹងដែលមានការទទួលខុសត្រូវមួយខែជាងឲ្យស្ងាត់ជើងអត់ទទួលអត់ប្រាប់ពីមូលហេតុហើយឥឡូវដល់ពេលលោកអែមមករាលោកអែមច័ន្ទមករាចេញមកនិយាយគឺនិយាយតែពីលិខិតទី1ហ្នឹងប្រជាពលរដ្ឋទាំងអស់ស្ដាប់មកហ្នឹងគឺជក់ចិត្តថាអញលោករងឈុនផ្ដេសផ្ដាស់មែនតែនគេទទួលលិខិតទៅហើយហេតុអីបានថាគេអត់ទទួលលិខិតប៉ុន្តែលោកអែមច័ន្ទមករាអត់បាននិយាយលិខិតទី2ទេឃើញទេបិទលិខិតទី2ចោលនិយាយតែពីការទទួលបានលិខិតទី1ហើយទាត់ចោលអាការដែលថាអត់ទទួលបានលិខិតហ្នឹងថាជាការបលឹះមួលបង្កាច់ហើយសុំឲ្យលោករងឈុនហ្នឹងដូចចរិតអីណាអូវែងឆ្ងាយសារនយោបាយមកកណកដឹកជាអ្នកនាំពាក្យក្រសួងគេមិនដែលប្រើសារនយោបាយបែបគុណនាមច្រើនអញ្ចឹងទេលោកអែមច័ន្ទមករាលោកជាក្មេងជាបញ្ញវន្តជំនាន់ក្រោយជាមនុស្សគួរឲ្យជាទុកចិត្តជាគេហៅថាអ្នកស្នងមរតកនៃការដែលមិនលៀបពណ៌ការដែលមិនប៉ាតណាប៉ាតនៃផ្ដេសផ្ដាស់ដោយមនុស្សជំនាន់មុនច្រើនណាអ្នកនាំពាក្យចាប់10មួយយួរ10មួយយួរឥឡូវលោកចេញមកក៏10មួយយួរដូចគេដែរយើងជាបញ្ញវន្តជាអ្នកនាំពាក្យត្រូវប្រកាន់គោលការណ៍អត់ធ្មត់ឲ្យមែនតែនដល់កម្រិតឲ្យភាសាការទូតផ្លូវការទោះជាប្រជាពលរដ្ឋខឹងសម្បាយ៉ាងណាគឺយើងជាមន្ត្រីរាជការបម្រើរាជស៊ីប្រាក់ខែរាជគឺយើងត្រូវមុខក្រាស់ហើយអត់ធ្មត់លេបថ្មលេបគ្រោះឲ្យសរសេរយ៉ាងសុភាពរៀបសារធម្មតាសុំទោសអនុគ្រោះអីអញ្ចឹងទៅយើងកំពុងបន្តកិច្ចការងារហ្នឹងហើយអត់មានមកចេញពាក្យស្អីណាសុំស្នើឲ្យលោករងឈុនបដូរចេញនៅទម្លាប់ដែលមិនល្អក្នុងការនិយាយភូតកុហកឬក៏បំភ្លៃការពិតដើម្បីបំភាន់មតិសាធារណជនបំពុលបរិយាកាសសង្គមឬធ្វើឲ្យប៉ះពាល់ដល់សណ្ដាប់ធ្នាប់ព័ត៌មានពាក្យទាំងអស់នេះណាវាមិនមែនជាពាក្យរបស់អ្នកជំនាញផ្លូវការនៅក្នុងការសរសេរពាក្យពេចន៍ទេអស់លោកវាជ្រុលតាមអាជ័យធ្លាក់ទឹកហើយអើហ្នឹងគឺសរសេរតែអញ្ចឹងធ្វើឲ្យចរិតរបស់អ្នកនាំពាក្យហ្នឹងគឺគេជេរតែម្ដង យើងអត់អាចសរសេរអញ្ចឹងបានទេយើងគ្រាន់តែសរសេរថាខ្ញុំសូមបំភ្លឺក្រសួងបានទទួលលិខិតរបស់លោករងឈុនថ្ងៃទី1ខែកក្កដាហើយយើងកំពុងតែតាមដានយ៉ាងយកចិត្តទុកដាក់សូមអរគុណលោករងឈុននិងក្រុមប្រជាពលរដ្ឋដែលទុកចិត្តក្រសួងយុតិធធក្នុងការដោះស្រាយយើងមានសំណុំរឿងច្រើនយើងមាន